មានអ្នកអន្តរាគមទៅតុលាការឲ្យដោះលែងស្ត្រីស្រស់ស្អាតឈ្មោះញឹមសុកលេងលក់ផលិតផលតាមអនឡាញបន្ទាប់ពីសមត្ថកិច្ចបានបញ្ជូនខ្លួនស្ត្រីស្រស់សោភាអ្នកលក់ផលិតផលតាមអនឡាញទៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី18ខែឧសភាឆ្នាំ2023នេះគឺមកដល់ពេលនេះចៅក្រមនៅមិនទាន់សម្រេចយ៉ាងណានៅឡើយទេខណៈមានអ្នកអន្តរាគមរត់ការដោះលែងស្ត្រីរូបនោះនៅក្រៅឃុំនេះបើយោងតាមប្រភពពីសាលាដំបងរាជធានីភ្នំពេញស្ត្រីស្រស់សោភាដែលចាប់ខ្លួនបញ្ជូនទៅតុលាការមានឈ្មោះញឹមសុកលេងអាយុ27ឆ្នាំមានទីលំនៅក្នុងបរិយាពេញហួតបងស្នោផ្ទះលេខ47ផ្លូវ B21 ខណ្ឌច្បារអំពៅរាជធានីភ្នំពេញស្ត្រីរូបនេះត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលរាជធានីភ្នំពេញចាប់ខ្លួននៅថ្ងៃទី18ខែឧសភាឆ្នាំ2023និងបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីសាកសួរពាក់ព័ន្ធករណីចេប្រមាថជាសាធារណៈបទហិង្សាដោយចេតនានិងបទរំលោភលំនៅឋានប្រព្រឹត្តកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2023នៅរាជធានីភ្នំពេញប្រភពបានបញ្ជាក់ថាសមត្ថកិច្ចបានចាប់ខ្លួនស្ត្រីរូបនេះតាមពាក្យបណ្ដឹងរបស់អតីតម្ដាយក្មេកប្តឹងពីបទចេប្រមាថជាសាធារណៈបទហិង្សាដោយចេតនានិងបទរំលោភលំនៅឋានតាក់ទងករណីនេះលោកប្លង់សុផលអ្នកនាំពាក្យអយ្យការអមស្លាដំបងរាជធានីភ្នំពេញមិនទាន់ឆ្លើយតបនឹងសំណួរអ្នកសារព័ត៌មានដែលបានសួរជុំវិញរឿងនេះនៅឡើយទេ។